សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះ Channel អសុតបរានខ្មែរអង្គរសូមចែករំលែកនៅចំណេះដឹងទាក់ទងទៅនឹងរុក្ខជាតិឱសថសម្រាប់ជួយព្យាបាលទាក់ទងទៅនឹងជំងឺផ្ដាសាយឬក៏ផ្ដាសាយធំណាជាសបោឈឺក្បាលធីងធូងអីហ្នឹងបងប្អូនអាចសាកប្រើនៅរុក្ខជាតិនេះបានអញ្ចឹងដើម្បីជាការចេះដឹងសូមទស្សនាទាំងអស់គ្នាដូចតទៅអញ្ចឹងបងប្អូនទាំងអស់គ្នានេះរុក្ខជាតិដែលលោកគ្រូកំពុងតែកាន់នេះឈ្មោះថាដើមទំពូងនេះជាប្រភេទដើមឈើលក្ខណៈមធ្យមណាមិនធំពេកហើយក៏មិនតូចពេកដែរហ្នឹងហើយអញ្ចឹងដើមវាចាប់ពី1ម៉ែត្រដល់5ម៉ែត្រអីហ្នឹងគឺអស់ហើយដើមវាគឺលក្ខណៈមធ្យមទំពូងនេះគឺមានស្លឹករាងវែងកប៉ាងអញ្ចឹងហើយមានឆ្នោតដូចបាក់សីអញ្ចឹងណាតំណងខ្នងវានឹងហើយគែមសងខាងរបស់វាគឺមានរាងឆោតដូចជាធ្មេញរណាអញ្ចឹងឯងនៅពេលដែលយើងកាន់គែមសងខាងវាណាហើយទំពូងនេះច្រើនតែដុះនៅតាមតំបន់ដីខ្សាច់ច្រើនតែដុះតាមតំបន់ណាដែលមានដើមត្នោតហ្នឹងហើយពីច្រើនឲ្យតែមានដើមត្នោតអញ្ចឹងគឺមានដើមទំពូងដែរអញ្ចឹងច្រើនតែដុះនៅតាមក្រោយផ្ទះតាមលបងឬក៏តាមភ្លឺស្រែតាមទួលត្រពាំងអីចឹងណាអាហ្នឹងច្រើនតែមានដុះដើមទំពូងហ្នឹងឯងដើមទំពូងនេះចាស់យើងពីសម័យមុនច្រើនតែយកស្លឹកវាស្លឹកទំពូងហ្នឹងមកបន្ទុំស្វាយបងប្អូនហ្នឹងហើយគេច្រើនយកមកដាក់បន្ទុំស្វាយអញ្ចឹងណាបើន័យថាគេយកស្លឹកទំពូងហ្នឹងហើយយើងច្រើនទៅមកកាច់ស្លឹកវាហ្នឹងស្លឹកវារៀងក្អូបប្រហើអញ្ចឹងដែរហ្នឹងហើយអញ្ចឹងបានគេច្រើនតែយកមកបន្ទុំស្វាយហ្នឹងដើម្បីឲ្យស្វាយហ្នឹងមានក្លិនក្អូបមានក្លិនប្រហើអីចឹងណាអញ្ចឹងនៅពេលដែលគេដឹងថាស្វាយហ្នឹងវាល្មមសមគួរអាចនឹងចាស់ល្មមសមគួរអាចនឹងបន្ទុំបានហើយគេបេះស្វាយហ្នឹងហើយហ្នឹងហើយអញ្ចឹងគេបេះស្វាយហ្នឹងមកបេះបានច្រើនអញ្ចឹងណាព្រោះកាជិលបេះច្រើនដងច្រើនសាអីចឹងទៅនឹងបេះច្រើនតែម្ដងទៅហើយយកវាមកដាក់បន្ទុំអញ្ចឹងគឺបន្ទុំស្វាយនេះគេដំបងឡើងគេយកស្លឹកទំពូងនេះមកក្រាលពីក្រោមសិនក្រាលពីក្រោមកាជិលក្រោមល្អីឬក៏បងប្អូនដាក់បន្ទុំនៅកន្លែងណាមួយក្នុងពីងក្នុងអីហ្នឹងគេច្រើនតែយកស្លឹកទំពូងនេះមកក្រាលបាតពីងក្រាលបាតកាជិលបាតល្អីក៏តៅអីចឹងណាហ្នឹងហើយអញ្ចឹងកាលណាដែលគេយកស្លឹកទំពូងនោះមកក្រាលហើយបានគេដាក់ស្វាយទៅពីលើដាក់ស្វាយពីលើហើយគេដាក់ស្លឹកទំពូងហ្នឹងលាយជាមួយនឹងស្វាយនឹងដែរហ្នឹងហើយអញ្ចឹងគេដាក់ស្វាយនឹងផងដាក់ស្លឹកទំពូងហ្នឹងជាមួយនឹងស្វាយនឹងផងបន្ទាប់មកនៅពេលដែលយើងដាក់ស្វាយនឹងអស់ហើយបានគេដាក់ស្លឹកទំពូងនេះគ្របពីលើមួយជាន់ទៀតហើយបន្ទាប់មកក៏គេយកយ៉ាងយកអីបិទធម្មតាអញ្ចឹងណារយៈពេលត្រឹមតែ 2-3 ថ្ងៃទៅស្វាយនឹងទុំហើយទុំព្រមគ្នាមានក្លិនក្អូបប្រហើទទួលទានទៅផ្អែមឆ្ងាញ់អញ្ចឹងណាហ្នឹងហើយអញ្ចឹងចាស់យើងពីដើមមកច្រើនតែយកស្លឹកទំពូងនេះមកបន្ទុំស្វាយហ្នឹងហើយម្យ៉ាងទៀតប្រសិនបើមានបញ្ហាជំងឺសរសៃអីគេក៏ច្រើនតែយកឫសទំពូងនេះមកផ្សំធ្វើជាថ្នាំសរសៃផងដែរប៉ុន្តែឫសវានេះគឺមានសារជាតិក្តៅហ្នឹងហើយមានសារជាតិក្តៅអញ្ចឹងគេទទួលទានដោយការប្រុងប្រយ័ត្នដែរដោយសារតែឫសវាមានក្តៅអញ្ចឹងណាអញ្ចឹងការលាយផ្សំថ្នាំអីគេលាយតិចល្មមទេហ្នឹងហើយដោយឡែកសម្រាប់បងប្អូនដែលមានអាការៈជំងឺផ្ដាសាយធំហ្នឹងហើយផ្ដាសាយដោយសារតែការផ្លាស់ប្ដូរនៃអាកាសធាតុឬក៏មានបញ្ហាភ្លៀងធ្លាក់ជោកជាំរដូវមានការប្រែប្រួលធ្លាក់ចុះត្រជាក់ចុះអីចឹងណាដូចយើងរដូវយើងសប្ងៃហ្នឹងចឹងកំពុងតែត្រជាក់អញ្ចឹងច្រើនតែជួបនៅបញ្ហាផ្ដាសាយនឹងឯងអញ្ចឹងប្រសិនបើមានអាការៈផ្ដាសាយធីងធូងហៀសបោឈឺក្បាលតឹងច្រមុះអីចឹងទៅបងប្អូនអាចសាកប្រើពិធីតាមបែបបុរាណយើងបានប្រសិនបើបងប្អូនហូបថ្នាំហូបអីហើយវាមិនទាន់បាត់ណាប្រសិនបើហូបថ្នាំពេទ្យថ្នាំអីទៅវាបាត់ក៏បាត់ទៅបើមិនទាន់បាត់ទេបងប្អូនអាចយកស្លឹកទំពូងនេះហ្នឹងហើយយកស្លឹកទំពូងហ្នឹងចំនួន 2-3 ក្តាប់អីចឹងទៅបន្ទាប់ពីបានស្លឹកទំពូងហ្នឹងហើយយើងយកមកដាក់ដាំទឹកដាក់ស្លឹកទំពូងច្រើនតិចក៏បានដែរបងប្អូនហ្នឹងហើយយើងដាំទឹកហ្នឹងសម្រាប់ងូតក៏បានសម្រាប់ស្ពងក៏បានបើន័យថាយើងយកស្លឹកទំពូងហ្នឹងមកស្ងោររងាស់វាទៅហើយយើងចាក់ទឹកនឹងចូលក្នុងធុងក្នុងចានដែកក្នុងអីចឹងណាចាក់ទឹកថ្នាំនឹងបន្ទាប់មកយើងលាយទឹកត្រជាក់យើងធម្មតាទៅកាលណាយើងលាយទឹកត្រជាក់យើងល្មមត្រជាក់ក្តៅអ៊ុនសមរម្យអាចនឹងងូតបានយើងងូតទៅដល់ងូតទឹកនឹងទៅងូតទឹកនឹងរយៈពេល 2-3 ដងអញ្ចឹងឬក៏រាល់ថ្ងៃក៏បានដែររៀងព្រឹកល្ងាចអញ្ចឹងក៏បានហ្នឹងហើយងូតអញ្ចឹងព្រឹកល្ងាចអញ្ចឹងទៅតែ 2-3 ថ្ងៃរៀងស្វាងហើយ
แต่บางไงปีไงถึงสว่างตั้งจมอสว่างตั้งจมอหรือก็ชื่อกบาทิ้งทงเฮสบาวไอ้จังนะvìนังบันทอยเนื้อการะถึงอ๋อหนึ่งหรือก็อิบัตแต่มาดองก็ถาบานได้นังไงให้มาย่างที่ประสานมาบอมโอนบานสปงพองกับบานได้บอมโอนดำตะปูนังใดจังนะดำตะเลียจมวยนังสลักตะปูนึงได้เบียงชาที่กับบานได้ดำตะตื้อปูการนาให้บอมโอนโยมสปงมอดักนังได้สปงตื้อนังไงกรบคุยไปเลยแต่ทัวร์ยังใบเนื้อโจกไปสรุปครูนมันเต้นบอมโอนนังไงสะทัวร์ตื้อให้ประสานบอมโอนมีนชนังเพลิงชนังคือสมัยสปงอะอันนั้นก็บอมโอนมีนชนังจังคืองีสโรลมองมันประปะนองกาโยชนังได้ชนังไอเตนังไงจังสมบัติเจมาลองเทียบทาประสานบอมโอนมีนนักระปราศายเนี่ยบอมโอนอาโยสลับตุ่มปูนึงหมกดำตึกงูดกับบ้านบอมโอนโยโมสปงกับบ้านได้นังไงหรือมวยบอมโอนสปงพ้องให้งูดพ้องกับบ้านปัจจัยงูดนึงมันเป็นงูดตึกกระดาวจองใหญ่ทายิงโยตึกกระดาวได้ยิงดำให้นึงหมกเลี้ยจมวยตึกเจี๊ยอ้อยเบียเรียงกระดาวอ่อนๆละโมมจังก็นะให้ยิงงูตือจังขณะได้ยิงงูท้ายยิงมีอารมณ์ทาทรายคลวนยิงหนึ่งให้มีคลันก็โอปะฮาในคลันระบสลักตุ่มปูหนึ่งเองโดยสารตุ่มปูมีคลันปะฮาก็โอปะฮาจังก็นะจังยังอาจจะเทอพิธีหนึ่งบานจังวิดีโอนี้คือเมียนแต่ปนังเตยให้สมอกุลบงปะโอนถึงออกคณิตได้บานตุสนาตามด้านรถจอบนังไงสมบงปะโอนถึงออกคณิตช่วย subscribe ใน channel หรือก็จิ้วใน channel อสดโบราณขมายโกนี้มันเนี่ยมวยพ้องดำไปแต่ตัวบานในจำแนกดังทำไมเตี้ยแต่ตรงตะนังรุกจิตอสดในปริเชียนจะกัมพูชีในยืงเธอใบยธาบงปะโอนโยตือปลากาอะไรมันปลากระกาอะไรปีกรอนแต่จะจำแนกดังจะการศึกษาดำใบดังปีคุณสมบัตินังคุณวิบัติระบบดำเชื่อมวยมวยในเป็นได้บองปะโอนจองปลากาตื้อยืมเมียนจำแนกดังนั้นก็ละอภาษาได้นังวิมันเหมือนเชียการขาดบองไอติบองปะโอนสำหรับจำแนกดังยืงเชี่ยกันแต่ช้านกันแต่ละอชีวิตก็คือเตะตรงตะนังรุกจิตสดเองจังได้ดอกเนื้อกบายเตียยืงหรือก็จุ่มเป็นเตียยืงนั้นหรือก็เนื้อขนมเตียยืงนั้นจังนะเมียนดามสกายดามขยัยมันเด้งเป็นเลยจีงวงจีงกามกับสังหมกับสังเตียบมาอมไอจีดาวจังตั้งแต่โดนเนื้อจุ่มเป็นเตียยืงนั้นหรือก็เนื้อขนมเตียยืงนั้นได้ยืงปลาแต่ตัวเตียนเชี่ยประจำทั้งไงวิเมียนคนสมัติคนมีบัตรจังนะไปยืงบัตรดังแต่ก็ละอภาษาทั้งไงจังสัตว์โบราณขมายก็สมจุนปบบองปะโอนถึงอคณีจูบตายนังสกได้สกสกได้จำรานสกดมรุมณีสเพียบังโกลนกนองกรมครูซาจูบแต่เรื่องจำรานเรื่องละอรกลอยกะบานจรานนักนองกลางอีกอะไรนักนองอาชีพกรรมอะไรก็จูบแต่เรื่องละอจำรานถึงอคณีได้การชี้เยี่ยมได้การปรังสันซ้อมดำใบการริจำรานถึงอคณีนังไงสมอกุลจราน